Elon Musk និងអ្នកគ្រប់គ្រងបច្ចេកវិទ្យាស្នើផ្អាកការអភិវឌ្ឍ AI អ្នកគ្រប់គ្រងផ្នែកបញ្ញាសិប្បនិម្មិតដូចជាលោក Elon Musk លោក Steve Wozniak និងអ្នកគ្រប់គ្រងបច្ចេកវិទ្យាជាច្រើនអ្នកទៀតបានរួមគ្នាចុះហត្ថលេខាលើសំណើមួយដើម្បីផ្អាកការអភិវឌ្ឍបញ្ញាសិប្បនិម្មិតដែលផ្ដុះផ្ដើមដោយវិទ្យាស្ថាន Future of the Light Institute ការផ្អាកនេះគោលបំណងចង់ឲ្យមន្ទីរពិសោធន៍ AI សូមបញ្ឈប់ការអភិវឌ្ឍប្រព័ន្ធ AI ដែលខ្លាំងជាង GPT-4 សម្រាប់រយៈពេលយ៉ាងតិច6ខែនៅក្នុងសំណើនេះបានសរសេរថាប្រព័ន្ធ AI មានភាពវៃឆ្លាតអាចប្រកួតប្រជែងជាមួយនឹងមនុស្សព្រមទាំងបង្កគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរទៅដល់សង្គមនិងមនុស្សជាតិថែមទៀតផងលើពីនេះ AI អាចក្លាយទៅជាអ្នកផ្លាស់ប្ដូរប្រវត្តិសាស្ត្ររបស់ជីវិតនៅលើផែនដីបានហេតុដូចនេះយើងគួរតែដាក់ផែនការដើម្បីផ្អាកអភិវឌ្ឍប្រព័ន្ធមួយនេះសំណើផ្អាកការអភិវឌ្ឍប្រព័ន្ធវិទ្យា AI ក្នុងរយៈពេល6ខែគឺដើម្បីកំណត់ច្បាប់ផ្សេងៗសម្រាប់ឲ្យប្រើប្រាស់ AI មានសុវត្ថិភាពនិងកាន់តែគួរឲ្យទុកចិត្តបានការផ្អាកវាជាបណ្ដោះអាសន្នមួយនេះគួរតែត្រូវបង្ហាញជាសាធារណៈនិងអាចពិនិត្យមើលបានបើមិនអាចប្រកាសឈប់ប្រើប្រាស់ជាបណ្ដោះអាសន្នបានទេនោះរដ្ឋាភិបាលប្រទេសនានាគួរតែគ្រប់គ្រងបញ្ហាមួយនេះអ្នកចុះហត្ថលេខាលើសំណើផ្អាកការអភិវឌ្ឍ AI រួមមានលោក Elon Musk ជា CEO របស់ SpaceXTesla និង Twitter លោក Start Rosel ជាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនៃសាកលវិទ្យាល័យ California Berkeley និងជានាយកមជ្ឈមណ្ឌលប្រព័ន្ធឆ្លាតវៃ Center for the Intelligent Systems និងជាអ្នកចូលរួមនិពន្ធសៀវភៅសិក្សា Artificial Intelligence: A Modern Approach បញ្ញាសិប្បនិម្មិតវិធីសាស្ត្រទំនើបលោក Evan Sharp ជាសហស្ថាបនិក Pinterest លោកស្រី Rachel Bransonជា CEO របស់អង្គការ Bulletin of the Atomic Scientists លោក Steve Wozniak ជាសហស្ថាបនិកក្រុមហ៊ុន Apple និងលោក Yuval Noah Harari អ្នកនិពន្ធនិងជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យ Hebrew នៅទីក្រុង Jerusalem